គណៈកម្មការពិសេសរបស់សភាអាមេរិកបានចេញផ្សាយរបាយការណ៍មួយនៅថ្ងៃព្រហស្បតិ៍សប្តាហ៍នេះដែលនិយាយថាសហរដ្ឋអាមេរិកត្រូវតែเตรียมខ្លួនសម្រាប់លទ្ធភាពនៃสงครามពីសមរភូមិជាមួយจีนផងនិងរុស្ស៊ីផងតាមរយៈការបង្កើនចំនួនกองទ័ពពង្រឹងសម្ព័ន្ធភាពនិងពង្រឹងការប្រកួតប្រជែងអាវុធនុយក្លេអ៊ែនេះបាទតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី14ខែតុលាឆ្នាំ2023ការចេញផ្សាយរបាយការណ៍របស់គណៈកម្មការ FPC កា ម្ល៉េះឡើងនៅចិនពោះមកភាពតានតឹងជាមួយនឹងចិនជួយនឹងតៃវ៉ាន់និងបញ្ហាដទៃទៀតព្រមទាំង threat ចំពោះតំណងកាន់តែដណ្ដាបជាមួយរុស្ស៊ីពាក់ព័ន្ធនឹងសង្គ្រាមឈ្លានពាននៅអ៊ុយក្រែន មន្ត្រីចង់ខ្ពស់អាមេរិកម្នាក់ដែលបានចូលរួមនៅក្នុងការចងក្រងរបាយការណ៍នេះបានបញ្ជាក់ថាតើមានកិច្ចសហប្រតិបត្តិការអាវុធនុយក្លេអ៊ែររវាងចិត្តនឹងរុស្ស៊ីដែរឬក៏យ៉ាងណានោះទេមន្ត្រីរូបនេះបានបញ្ជាក់ប្រាប់ Reuters នៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះយ៉ាងដូចនេះថាយ៉ាងមានការប្រឹក្សារំថាវាអាចនឹងកើតមានការสำรวจសម្រុររវាងពួកគេគឺចិត្តនឹងរុស្ស៊ីតាម Mitsubishi មួយចំនួនដែលអាចនឹងធ្វើឲ្យយើងជួបសម្រភុំពីនៅក្នុងពេលតែមួយក៏បញ្ជាក់ផងដែរថារបាយការណ៍ខាងលើដដដែលគឺមាន ជាបន្តនេះទៅនឹងកលចំហររបស់លោកជូបៃដិនដែលថាបច្ចុប្បន្នគ្លៀងអវុធនុយក្លេអែអាមេរិកគឺមានសមត្ថភាពគ្រប់គ្រាន់អាចកំញាញទាំងរុស្ស៊ីនិងចិនខណៈដែលចិនផ្ទាល់ត្រូវបានកិរំពឹងថានឹងបង្កើនចំនួនក្បាក់គ្រាប់នុយក្លេអែដល់ទៅ1500គ្រាប់នឹងឆ្នាំ2035កម្មវិធីនេះឧបត្ថម្ភដោយ E-SICOM